cách bài say tiếng pram chuẩn prot đập crom crom sơn crom crơm chuẩn crom canh Slap on, don't go.
ព្រះរតនត្រៃត្រៃត្រឹងនរន្តិវាចកម្មាអ្នកតាម្ចាស់ស្រុកទាំងបរិញ្ញគង្វាលនិងទេពតិតាក្នុងភូមិភពនៅពេលលៃត្រៃនេតវេធម្មកតបរិសុទ្ធធម្មនីអង្គអសរិទ្ធអន្តកោសីទើបយើងសម្ដេចព្រះស្រីទៅពីព្រះមាលោកាមហាសរងឥសីសតបច្ចតកូនព្រះច័ន្ទកុមារព្រះយៈកុមារព្រះវិរុលហកៈ เสนาព្រះនាមទៅព្រះអង្គបញ្ជាព្រះបារមីសូប្របាទស្ដេចចតុលោកបាលតំបួនមានប្របាទថតរដ្ឋកវេរៈវិរូបខៈចិត្តិទេវតាប្រពឹសស្នោការព្រះបាទក្រុងពលីប្រវេសវ័នព្របាទឆោពន់ប្របាទកងជុំប្រព្រំមុខ៤ព្រះរៀមមុខ១០រួមប្រសពទាំងព្រះធរ៨០,០០០ព័នប្រធម្មខណ្ឌ ព្រះអង្គហើយនៅឋិតនៅទីណាឋានាចុកចាឋានវិមានឆាប់ឆាប់បញ្ញត្តិវៃវៃកងនៅក្រុងរៀនថ្មី៩ជាន់៧ឋានៈនៅក្នុងឱកាសពេលវេលាយើងខ្ញុំទាំងអស់គ្នាជាអិសរាធិបតីម្ចាស់ទានប្រទានបុណ្យខួបគម្រប់១០០ថ្ងៃឧទ្ទិសកុសលផលបុណ្យជូនចំពោះលោកឧបាសករមនៅក្នុងឱកាសពេលនេះក៏សូមគោរពរតនានិមន្តយើងជឿ ឲ្យបានព្រមព្រមព្រះអង្គក្នុងគ្រានេះឯញ៉ាបាត់បឋម ថ្ងៃជាពលាចូលព្រះអាទិត្យរះមកបញ្ចេញរស្មីពន្លឺភ្លឺច្បាស់មានឆពន់រាំងសីថ្ងៃបើកសេរីជោគជ័យចេស្តាយើងខ្ញុំកូនចៅសូមប្រកាសហៅញាតិផៅដូនតា
ព្រមទាំងជំនាញផ្ទះដែលលោកថែរសាព្រមទាំងកងម៉ាដូនតាប្រុសស្រីយើងខាងកូនចៅស្រីប្រុសបានរៀបចំអស់មនុស្សសាលាបរិយផ្លែឈើគ្រប់មុខមានចាស់ទុំខ្ចីជូនលោកបិបាប្រុសស្រីក្នុងពិធីបុណ្យឆ្លងនៅចេតិយតម្កល់អតិធិរបស់លោកអ្នកមានគុណរិនស្រន់ថ្ងៃនេះ ក៏សូមអោយចដូនចេតាញាតិកាកងមាសាច់សារលោកខិតលោកអើយទាំងខាងលោកប្រុសលោកស្រីចៅប្រុសចៅស្រីទាំងអស់គ្នាញាតិកានៅក្នុងឱកាសពេលវេលាលោកបានទទួលស្គាល់តាថ្ងៃនេះថ្ងៃជាពលីល្អសេរីសួស្តីសុភៈវរៈមង្គលាជាយេតិរាជជាឯកឧត្តមសំជាពិធីបុណ្យតេកណានុពទានបុណ្យខួបគម្រប់100ថ្ងៃនឹងឆ្លងនៅចេតិយ ដំកល់អតិធិរបស់លោកឧបាសកត្រូវជាឧត្តមស្វាមីត្រូវជាឪពុកត្រូវជាលោកតានៅក្នុងឱកាសពេលវេលានេះក៏សូមគោរពរតនាងជើញអស់ជាដូនជាតាញាតិកាកងមាសាច់សាលោហិតលោកអើយថិតនៅទីណាឋានណាយើងខ្ញុំទាំងអស់គ្នាដែលជាទីគោរពរបស់លោកអ្នកមានគុណនៅក្នុងឱកាសពេលនេះក៏សូមរតនានិមន្តយើងជើញនៅក្នុងឱកាសពេលវេលានេះ ដើម្បីនឹងទទួលស្គាល់ថាចេតិយនៃជាតិថ្ងៃរបស់លោកឧបាសកដិនរំនៅក្នុងឱកាសពេលនេះកូនចៅប្រុសស្រីទាំងអស់គ្នាក៏សូមឆ្លងកាត់សេបូនៅក្នុងពិធីថ្ងៃស្អែកឆ្លងនៅមជ្ឈមណ្ឌលគឺសេចក្តីកំណាញ់ចំណាយអស់សទ្ធាធនធានតាំងប្រមាណកូនចៅប្រុសស្រីទាំងអស់គ្នាក៏នឹងនៅឋានិកជាគុណនោមបការៈរបស់លោកអ្នកមានគុណដែលកូនចៅប្រុសស្រីទាំងអស់គ្នាបានធ្វើនៅក្នុងឱកាសពេលនេះជាភាពកតញ្ញូ ជាកតញ្ញូជាការដឹងគុណជាទុនជីវិតពុទ្ធដែលឆ្នើមជួយញ៉ាំងបារមីឲ្យសម្បើមគឺជាដង្ហើមនៃកុសលកតញ្ញូជាការដឹងគុណនាំបាបទៅរុនទុកកង្វល់គឺជាបញ្ញាជាគ្រឿងតម្កល់នាំខ្លួនកូនចៅចូលហើយបានដល់កុសលកម្មគុណធម៌ល្អណាស់ក្នុងខ្លួនមនុស្សកូនចៅកុំក៏ទ្រុចចូលចងចាំធម្មតាគុណធម៌ គ្មានប្រេះស្រាំទោះយូរខែឆ្នាំក៏នៅតែល្អកូនប្រុសកូនស្រីបានធ្វើនៅភាពគុណនៅប្រការៈគុណជូនចំពោះលោកឪពុកដែលមានទីសេនាសនៈល្អប្រពៃគឺបច្ចេកដីនៅក្នុងឱកាសពេលវេលានេះជាទីតម្កល់ក៏ដូចជាទីសេនាសនៈរបស់លោកអ្នកមានគុណនៅសក្តិសុខសក្តិចម្រើនតិចតិចជុំកាលណាហើយឲ្យពោសັບសាតកាដល់ឧត្តមពរិយាកូនចៅប្រុសស្រីទាំងអស់គ្នាមានកូនបង្កើត មានកូនប្រសាចាប់ប្រុសចៅស្រីព្រមទាំងញាតិមិត្តប្រិយមិត្តកល្យាណមិត្តទាំងអស់បានគ្រប់អញ្ជើញមកចូលរួមក្នុងពិធីនេះក្តីមិនបានមកក្តីក៏ត្រេកអរអនុមោទនាទទួលយកដំណាបុណ្យទៅចោះយើងខ្ញុំទាំងអស់គ្នាក៏សូមសុខសាយជូនចំពោះបុព្វការីជនមានមេត្តាបិតានៅកិច្ចផ្ាយដែលគ្រឿងសក្ការៈខុសពីបណ្ដាការដែលយើងបានរៀបចំនៅក្នុងឱកាសពេលវេលានេះ សម្លឹងមើលលើលោកឲ្យយើងខ្ញុំសូមថ្វាយស្លាធរបាយសីបរិយទុកទៀនមរុសស្លាមានផ្លែឈើគ្រប់មុខមានផ្លែមានផងណាមានក្បាលជ្រូកមានមនស្ងោធិតនៅក្នុងទីនេះលោកឲ្យមានចេកមានដូងនៅពោលមុតដំឡូងមានសកានៀកស្វាយខ្ទីមានផ្លែប៉មើងត្រាវតែថាវល្អណាស់ចម្ពូសាច់ក្រាស់ព្រួយឆ្ងាញ់ពិសាមានក្រូចមានសរីនសម នំចេកនំកមនំឡើងសីតារៀបតាមលំដាប់លំដោយហូហែផ្កាស្រស់ស្រស់អមជាងច្រើនធូរលោកឲ្យជាទីស្រស់ស្រាយមានពូជស្រូវសណ្តែកល្ងសតណៃពោតសណ្តែកបាយមកវាបាន